សហរដ្ឋអាមេរិកប្រកាសចំនួនយោធាក្នុងសាច់ប្រាក់1300លានដុល្លារសហរដ្ឋអាមេរិកថែមទៀតក្នុងនោះមានប្រព័ន្ធមីស៊ីលNASAMSចំនួន4គ្រឿងនិងគ្រាប់កំភ្លើងធំដែលជាជំនួយបន្ទាន់ទៅឲ្យអ៊ុយក្រែនគឺស្បើឈ្មោះឆ្ងាញ់សម្រាប់ពិភពលោក Gansberg a real German premium beer ជាក្រីរាការរបស់សារព័ត៌មាន The Star and Strip បានចុះផ្សាយកាលពីថ្ងៃទី19កក្កដាបានដឹងថាមន្ទីរ Pentagon បានប្រកាសអំពីការផ្តល់ជំនួយសាច់ប្រាក់1300លានដុល្លារសហរដ្ឋអាមេរិកថែមទៀតហើយទៅឲ្យអ៊ុយក្រែនដែលជាជំនួយថ្មីបំផុតក្រោយពីសហរដ្ឋអាមេរិកបានបដិញ្ញាដូចនេះនៅចំពោះមុខមេរងនាំ NATO នៅក្នុងកិច្ចប្រជុំកំពូល NATO កាលពីថ្ងៃទី 11-12 កក្កដានៅលើទឹកដីនៃប្រទេសលីទុយានីជំនួយយោធានេះផ្ដល់ទៅឲ្យអ៊ុយក្រែននៅក្រោមកម្មវិធីជំនួយសន្តិសុខជាតិសម្រាប់ប្រទេសអ៊ុយក្រែនដើម្បីឲ្យអាមេរិកបញ្ចេញសាច់ប្រាក់នេះទិញសម្ភារៈទៅឲ្យអ៊ុយក្រែនក្នុងនោះប្រព័ន្ធមីស៊ីលNASAMSចំនួន4គ្រឿងដែលនាំឲ្យអ៊ុយក្រែនមានប្រព័ន្ធមីស៊ីលNASAMSជាប្រភេទមីស៊ីលបាញ់ទម្លាក់គ្រាប់មីស៊ីលនោះគឺនៅក្នុងដៃរបស់អ៊ុយក្រែននិងកើនឡើងដល់ទៅ8គ្រឿងជំនួយនេះវាជាផ្នែកមួយដែលសហរដ្ឋអាមេរិកបង្កើនការផ្តល់ជំនួយរបស់ខ្លួនដើម្បីទប់ទល់នឹងសង្គ្រាមដែលអ៊ុយក្រែនវាយបកទ្រង់ទ្រាយធំទៅលើទ័ពរបស់រុស្ស៊ីដើម្បីរំដោះទឹកដីរបស់ខ្លួនពីរុស្ស៊ីមកវិញសេចក្តីថ្លែងការណ៍របស់មន្ត្រីប៉ង់ដាហ្គូនបានបញ្ជាក់ថាជំនួយនេះក៏ជាតាមតម្រូវការបន្ទាន់របស់អ៊ុយក្រែនផងដែរដែលអ៊ុយក្រែនត្រូវការបន្ថែមសម្ភារៈថែមទៀតនៅក្នុងដែនអ៊ុយក្រែនព្យាយាមពង្រីកទឹកដីរបស់ខ្លួនវាយយកពីរុស្ស៊ីមកវិញដែលសង្គ្រាមវាយបោររបស់អ៊ុយក្រែនចូលដល់ជាងមួយខែមកនេះសហរដ្ឋអាមេរិកគាំទ្រអ៊ុយក្រែនដើម្បីរំដោះទឹកដីរបស់ខ្លួនពីរុស្ស៊ីមកវិញគឺជាផ្នែកមួយដែលសហរដ្ឋអាមេរិកពង្រឹងប្រទេសមួយដែលមានភាពឯករាជ្យហើយត្រូវប្រទេសមួយជាមហាអំណាចកំពុងតែឈ្លានពានកាលពីសប្តាហ៍មុននេះមន្ត្រីប៉ង់ឌីហ្គូនបានបញ្ជាក់ថាខ្លួនបានផ្តល់ជំនួយម្ដងរួចហើយនៅសាច់ប្រាក់800លានដុល្លារសហរដ្ឋអាមេរិកក្នុងនោះមានគ្រាប់កំភ្លើងធំមានរថពាតដែក Spratly និង Striker ចំនួន60គ្រឿងដែលនាំឲ្យមានរថពាតដែករបស់អាមេរិកកើនឡើង120គ្រឿងប៉ុន្តែអាមេរិកទទួលស្គាល់ថារថពាតដែករបស់ខ្លួនប្រាត់លៃយ៉ាងតិច16គ្រឿងត្រូវបានកងទ័ពរុស្ស៊ីបាញ់កំទេចនៅក្នុងជំនួយរបស់សហរដ្ឋអាមេរិក800លានដុល្លារសហរដ្ឋអាមេរិកនោះគឺយ៉ាងហោចណាស់អាមេរិកបញ្ជូនគ្រាប់បែកចង្កោមរាប់ម៉ឺនគ្រាប់ទៅឲ្យអ៊ុយក្រែនជាលើកដំបូងហើយដែលអាមេរិកបញ្ជូនគ្រាប់បែកដល់កំណាច់នេះនៅគណៈដែរប្រទេសមួយចំនួនប្រតិកម្មការដែលអាមេរិកបញ្ជូនអាវុធដ៏គ្រោះថ្នាក់បំផុតចំពោះជនស៊ីវិលនេះទៅឲ្យអ៊ុយក្រែនតាមសេចក្តីរាយការណ៍មកថាអ៊ុយក្រែនចាប់ផ្ដើមប្រើគ្រាប់បែកចង្កោមរបស់អាមេរិកហើយនៅលើសមរភូមិនៅភាគខាងត្បូងនិងភាគខាងកើតប្រទេសអ៊ុយក្រែនបើកការវាយបកទ្រង់ទ្រាយធំរបស់ខ្លួនចាប់ពីដើមខែតុលាមកនោះគឺជ្រើនគោដៅនៅភាគខាងកើតនិងភាគខាងត្បូងប្រទេសដែលសិតសឹងរុស្ស៊ីកំពុងកាន់កាប់នោះអ៊ុយក្រែនរំកិលទឹកដីរបស់ខ្លួនបានប្រមាណជាជាង200គីឡូម៉ែត្រក្រឡាប៉ុន្តែអ្នកវិភាគរបស់សហរដ្ឋអាមេរិកនិងបច្ចឹមប្រទេសមើលឃើញថាការវាយបករបស់កងទ័ពអ៊ុយក្រែនពង្រីកទឹកដីរបស់ខ្លួនមានភាពយឺតយឺតរដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិកលោកអូស្ទីននិងនាយអគ្គសេនាធិការរបស់ប្រទេសមហាអំណាចមួយនេះគឺម៉ាកមែលីបានថ្លែងថាទោះបីជាអ៊ុយក្រែនបើកប្រណិប័តការរួលទៅមុខក្នុងស្ថានភាពយឺតយឺតក៏ដោយតែអ៊ុយក្រែនកំពុងតែធ្វើឲ្យទ័ពរុស្ស៊ីដកថយនៅទីតាំងរបស់ខ្លួនដែលมันអាចការពារបានផងដែរនោះអគ្គសេនាធិការរបស់កងទ័ពអ៊ុយក្រែនប្រកាសថាខ្លួនគីចាប់តាំងពីការវាយបកនៅថ្ងៃទី10មិថុនាមកនោះគឺអ៊ុយក្រែនវាយកបានទីតាំងទាំងភាគខាងត្បូងនិងភាគខាងកើតប្រទេសពីរុស្ស៊ីមកវិញគឺជាង10ទីតាំងឯណោះមិនតែប៉ុណ្ណោះស្រុកមួយដែលធ្លាក់នៅក្នុងដៃរបស់រុស្ស៊ីតាំងពីឆ្នាំ2014ក៏ត្រូវបានអ៊ុយក្រែនវាយកបានវិញដែរបើតាមសារព័ត៌មាន The Star and Strip នេះស្រង់សេចក្តីប្រកាសព័ត៌មានរបស់មន្ត្រីប៉ង់ដាហ្គូនបានដឹងថាក្រៅពីប្រព័ន្ធមីស៊ីលNASAMSចំនួន4គ្រឿងនោះនៅក្នុងនោះក៏មានគ្រាប់កំភ្លើងធំរាប់ម៉ឺនគ្រាប់ឧបករណ៍កម្ចាត់មីនផងដែរដែលបញ្ជូនទៅឲ្យអ៊ុយក្រែនចំណែកឯរថយន្តដឹកប្រេងឥន្ធនៈចំនួន150គ្រឿងត្រូវបញ្ជូនទៅឲ្យអ៊ុយក្រែនថែមទៀតមន្ត្រីប៉ង់ដាហ្គូនរបស់សហរដ្ឋអាមេរិកប្រកាសថាចាប់តាំងពីសង្គ្រាមផ្ទុះឡើងនៅថ្ងៃទី24កុម្ភៈឆ្នាំ2022មកនោះ
សហរដ្ឋអាមេរិកបានផ្តល់ជំនួយផ្នែកយោធាទៅឲ្យអ៊ុយក្រែនគឺកើនឡើង 42,600 លានដុល្លារសហរដ្ឋអាមេរិកបើបូកសរុបនឹងសាច់ប្រាក់ថែមទៀតដែលជាជំនួយសម្រាប់គ្រប់គងប្រាក់បៀវត្សទៅឲ្យកងទ័ពអ៊ុយក្រែននិងជំនួយផ្សេងៗទៀតទៅឲ្យជនភៀសខ្លួនគឺជំនួយរបស់សហរដ្ឋអាមេរិកទៅឲ្យអ៊ុយក្រែនរហូតដល់ទៅជាង 65,000 លានដុល្លារសហរដ្ឋអាមេរិកអាមេរិកជាប្រទេសដែលផ្តល់ជំនួយធំទី1ក្នុងចំណោមប្រទេសជាច្រើនទៀតដែលជាសម្ព័ន្ធមិត្តរបស់អ៊ុយក្រែនប្រទេសដែលត្រូវបានចាត់ទុកថាផ្តល់ជំនួយបន្ទាប់ពីសហរដ្ឋអាមេរិកនោះមានអាល្លឺម៉ង់មានអង់គ្លេសមានប៉ូឡូញមានស៊ុយអែតហ្វាំងឡង់ដាណម៉ាកអ៊ីតាលីកាណាដាបែលហ្ស៊ិកហូឡង់អេស្ប៉ាញនិងប្រទេសបារាំងផងដែរបារាំងបានប្រកាសបញ្ជូនគ្រាប់មីស៊ីលរយៈចម្ងាយឆ្ងាយទៅឲ្យអ៊ុយក្រែនក្រោយពីប្រទេសអង់គ្លេសបានបញ្ជូនគ្រាប់មីស៊ីលរយៈចម្ងាយឆ្ងាយដែលអាចរត់បាន300គីឡូម៉ែត្រនោះទៅឲ្យអ៊ុយក្រែនប្រមាណជា 1,000 គ្រាប់នៅខណៈនេះគ្រាប់មីស៊ីលរបស់អង់គ្លេស Storm Shadow ត្រូវបានទ័ពអ៊ុយក្រែនប្រើប្រាស់យ៉ាងសកម្មនៅលើសមរភូមិគេពុំដឹងថាគ្រាប់មីស៊ីលរបស់បារាំងបញ្ជូនទៅដល់អ៊ុយក្រែននៅឡើយនោះទេជំនួយដែលពួកបញ្ចាំប្រទេសផ្ដល់ទៅឲ្យអ៊ុយក្រែននៅដំណាក់កាលចុងក្រោយទៀតដែលសង្ឃឹមថាអាចនឹងឈានទៅដល់ការបិទបញ្ចប់សង្គ្រាមនោះគឺជំនួយដែលសហរដ្ឋអាមេរិកបើកផ្លូវឲ្យប្រទេសសម្ព័ន្ធមិត្តរបស់ខ្លួនបញ្ជូនយន្តហោះចម្បាំង S-16 ដែលក្នុងនោះប្រទេសដែលចេញមកផ្ដល់យន្តហោះចម្បាំងឲ្យ S-16 មានហូឡង់មានបែលហ្ស៊ិកមានដាណម៉ាកមានអ៊ីតាលីមានរូម៉ានីហើយសហរដ្ឋអាមេរិកខ្លួនគេផ្ទាល់ចាប់ពីខែសីហានេះតទៅហ្វីឡុតបើកយន្តហោះជួនជាតិអ៊ុយក្រែននឹងត្រូវវឹកវើការបើកយន្តហោះ S-16 នេះនៅលើទឹកដីនៃប្រទេសដែលមានយន្តហោះ S-16 នៅក្នុងដៃចំណែកឯចក្រភពអង់គ្លេសប្រកាសថាខ្លួនគីក៏នឹងបញ្ជូន S-16 ផងដែរទៅឲ្យអ៊ុយក្រែនជាមួយនឹងការដែលអង់គ្លេសមានយន្តហោះផ្ទាល់ខ្លួនរបស់ខ្លួន Aerotyford នឹងបញ្ជូនទៅឲ្យអ៊ុយក្រែនផងដែរអ៊ុយក្រែនប្រកាសថាខ្លួនត្រូវការយន្តហោះចម្បាំង S-16 នេះមានមិនបាច់ដល់ទៅ100គ្រឿងនោះទីគឺយ៉ាងហោចណាស់ឲ្យតែមានចំនួនច្រើនរាប់ពី10គ្រឿងទៅ30គ្រឿងវាសមល្មមដែរអ៊ុយក្រែនមានលទ្ធភាពធ្វើឲ្យមានតុល្យភាពនៃការប្រើប្រាស់សង្គ្រាមទ័ពអាកាសជាមួយនឹងរុស្ស៊ីប្រធានាធិបតីអ៊ុយក្រែនវ៉ូឡូឌីមៀរ ហ្សេឡែនស្គីដែលបានទៅចូលរួមប្រជុំជាមួយនឹងមេរដ្ឋនាំ NATO នៃកិច្ចប្រជុំកំពូលនៅលើទឹកដីលីទុយានីកាលពីថ្ងៃទី11-12កក្កដានោះលោកហ្សេឡែនស្គីបានទទូចហើយទទូចទៀតនៅចំពោះមុខមេរដ្ឋនាំទាំងនោះថាអ៊ុយក្រែនមានលទ្ធភាពការពារទឹកដីបានមកដល់ពេលនេះជាមួយនឹងការឈ្លានពានយ៉ាងគំហុកពីសំណាក់រុស្ស៊ីនោះដោយសារតែជំនួយយោធានិងជំនួយផ្សេងៗទៀតរបស់សម្ព័ន្ធមិត្តជាពិសេសគឺក្រុមសម្ព័ន្ធមិត្ត NATO អ៊ុយក្រែនមានសម្ព័ន្ធមិត្តដើម្បីការពារនិងផ្ដល់ជំនួយឲ្យខ្លួនទាំងជំនួយយោធានិងជំនួយមនុស្សធម៌នោះមានជាង50ប្រទេសនៅទូទាំងពិភពលោកកំពុងត្រាមៀកគិនសបើឆ្នះរវាន់យារថយន្តថ្មីបុនខែបដល់200គ្រឿងម៉ូតូធំ2000គ្រឿងព្រមទាំងឆ្នះរវាន់លុយដុល្លារសុទ្ធនិងស្រាបៀរគិនសបើជាច្រើនរង្វាន់ទៀត Gansberg a real German premium beer ពិសារដោយការទទួលខុសត្រូវ